ដែលយើងមកជួបគ្នាសាធិភាពម្ដងទៀតហើយចំណាត់ថ្ងៃនេះផងដែរអ្នកគ្រូនឹងធ្វើការបង្ហាញអំពីការងារប្រចាំថ្ងៃរបស់យើងម្នាក់ម្នាក់មានអ្វីខ្លះចាអញ្ចឹងអ្នកគ្រូនឹងធ្វើការបង្ហាញដល់បងប្អូនទាំងអស់គ្នាអញ្ចឹងកូនខ្លះក៏ដឹងអំពីការងារប្រចាំថ្ងៃរបស់ខ្លួនមែនទេហើយខ្លះទៀតក៏ដឹងដែរមែនទេអញ្ចឹងនៅថ្ងៃនេះអ្នកគ្រូនឹងធ្វើការបង្ហាញឲ្យយើងដឹងថាអូការងារប្រចាំថ្ងៃរបស់យើង យើងត្រូវធ្វើអ្វីខ្លះអូខេអញ្ចឹងអ្នកគ្រូក៏មាន3ចំណុចដែរនៅក្នុងការបង្ហាញដល់បងប្អូនទាំងអស់គ្នាឲ្យបានដឹងអំពីការងារប្រចាំថ្ងៃរបស់ខ្លួនថាមានអ្វីខ្លះអូខេទី1ចាការងារនៅផ្ទះចាមានអ្វីខ្លះការងារនៅសាលារបស់យើងមានអ្វីខ្លះហើយការងារនៅក្នុងសង្គមមានអ្វីខ្លះដែលយើងគួរតែចូលរួមក៏ដូចជាធ្វើអូខេ ចាំអ្នកគ្រូនឹងធ្វើការបង្ហាញម្ដងការងារនៅផ្ទះមានអ្វីខ្លះចឹងកូនៗទាំងអស់គ្នាខ្លះដឹងហើយមែនទេថាការងារនៅផ្ទះរបស់យើងយើងត្រូវធ្វើយើងធ្វើអ្វីខ្លះចាជាងអាចជាការបោសសម្អាតផ្ទះចាជួយបត់ពួយបត់មុងចាបត់ខ្នាក់បត់ពួយបត់មុងរៀបចំកន្លែងគេងរបស់យើងចារៀបចំសៀវភៅចារបស់យើងឲ្យបានស្អាតឲ្យមានរបៀបចា ឬក៏ឪពុកម្ដាយយើងចាគាត់រវល់យើងជួយលាងចានលាងឆ្នាំងចាហើយម្យ៉ាងទៀតបើសិនជាឪពុកម្ដាយយើងគាត់ជាអ្នកចិញ្ចឹមសត្វដូចជាសត្វជ្រូកសត្វមាន់សត្វទាចាយើងមានកាតព្វកិច្ចអ្វីខ្លះត្រូវជួយគាត់ចាគឺយើងជួយមើលថែសត្វដាក់ចំណីសត្វផ្សេងៗណាហើយឪពុកម្ដាយរបស់យើងខ្លះទៀតដែលគាត់ជាកសិករយើងជួយចាជួយមើលថែដំណាំរបស់គាត់ ឬក៏ជួយដាំដុះគាត់នៅពេលដែលយើងចំណេយពីការសិក្សារបស់យើងចាទៅពេលដែលយើងនៅផ្ទះណាអូខេអញ្ចឹងមានច្រើនទៀតការងារនៅផ្ទះចាប៉ុន្តែនៅក្នុងសង្ខេបវាយ៉ាងខ្លីៗដើម្បីបងប្អូនទាំងអស់គ្នាឬក៏សិស្សានុសិស្សទាំងអស់គ្នាបានដឹងចាអំពីការងាររបស់យើងចាបន្តមកទៀតចាការងារនៅសាលាតើយើងត្រូវធ្វើអ្វីខ្លះការងារនៅសាលា អូខេក្នុងនាមយើងជាសិស្សយើងនៅសាលារៀនគឺយើងត្រូវធ្វើជាក្មេងដ៏ល្អមែនទេចាចេះគោរពវិន័យរបស់សាលាចេះគោរពលោកគ្រូអ្នកគ្រូឬក៏ច្បាប់របស់សាលាអូខេអញ្ចឹងយើងជាសិស្សការងាររបស់យើងគឺខិតខំរៀនសូត្រឲ្យបានពូកែចា នឹងជួយការងារសាលាអ្វីខ្លះចាជួយបោះសម្អាតថ្នាក់ចឹងទៅជួយរើសសម្រាមទៅជួយវិញថ្នាក់របស់យើងចាឬក៏ជួយការងារនៅក្នុងថ្នាក់ជួយការងារលោកគ្រូអ្នកគ្រូផ្សេងៗចាអូខេអញ្ចឹងការងារមិនតបទៀតការងារនៅក្នុងសង្គមតែយើងទាំងអស់ថាការងារនៅក្នុងសង្គមមានអ្វីខ្លះដែលយើងត្រូវចូលរួមក៏ដូចជាជួយចាដូចជាការដាំដើមឈើមែនទេ ចាអញ្ចឹងយើងក៏មានចំណែកក្នុងការជួយដាំដើមឈើចាក៏ជាការងារដែលជួយសង្គមផងដែរចាការជួយដាក់ពាក្យស្លោកដើម្បីការពារចាបរិស្ថានដូចជាអនាម័យនៅជុំវិញក៏ដូចជានៅក្នុងសហគមន៍នៃការរស់នៅរបស់យើងមែនទេចាដោយការជួយរើសសម្រាមនៅក្នុងសហគមន៍ជួយសម្អាត